ស្នាមញញឹមដែលប្រលឹងធ្លាប់សោចដាក់បងគ្រាកូនឡងបងនៅចាំមិនដែលភ្លេចទេទោះបីពេលនេះអូនមិនស្ដីគេនៅលើក្រែក៏ចិត្តស្នេហ៍មិនប្រែម្ដងឡើយអូនគេងទៅអូនសុំលាញ់អូនកុំភ័យមានបងនៅក្បែរនៅចាំថែពេលអូនបិទភ្នែកអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសិនទៅចាំណាបើមានបងនៅក្បែរគ្រូប៉ែតសូមឯតាជួយប្រាប់ខ្ញុំផងណាខ្ញុំពិតជាចង់ដឹងរឿងនេះមែនរឿងមួយនេះវាសំខាន់សម្រាប់ខ្ញុំខ្លាំងណាលោកគ្រូប៉ែតសូមឯតាជួយប្រាប់ខ្ញុំបានដឹងផងណាខ្ញុំពិតជាចង់ដឹងមែនលោកគ្រូប៉ែតThank you.
ប្រុសម្នាក់ដែលបានបញ្ជូនអ្នកនាងមកសង្គ្រោះបន្ទាន់នៅថ្ងៃកើតហេតុរួចគេបានសុំអង្វរវះកាត់ភ្នែកជូនអ្នកនាងអ្នកណាគេអ្នកណាគេអ្នកណាគេខ្ញុំសួរអ្នកអត់ឆ្លើយThank you.
លោកគ្រូបែរខ្ញុំសូមអរវេកាត់ផ្នែករបស់ខ្ញុំទៅយើងមិនអាចធ្វើបែបនេះបានទេមិនអាចវេកាត់ផ្នែកមនុស្សរស់ឲ្យទៅអ្នកដែលមានជំងឺបានទេលោកគ្រូបែរខ្ញុំសូមអរណាព្រោះតែខ្ញុំទៅបានជំនាញទៅជាបែបនេះខ្ញុំសូមអរណាគ្រូបែរជួយខ្ញុំទៅវេកាត់ផ្នែករបស់ខ្ញុំឲ្យទៅនាងទៅខ្ញុំសូមអរយើងមិនអាចធ្វើបែបនេះបានទេលោកក្នុងករណីបែបនេះគឺខុសវិជ្ជាវៈរបស់គ្រូពេទ្យហើយសូមទោសផងណាលោកលោកគ្រូពេទ្យខ្ញុំសូមវងណាលោកគ្រូពេទ្យជួយខ្ញុំម្ដងទេវាកាត់ផ្នែករបស់ខ្ញុំឲ្យទៅនាងទៅខ្ញុំសូមវងព្រះហើយមិនក៏លោកនៅទីនេះអញ្ចឹងលោកនៅតាំងពីព្រឹករហូតដល់យប់លោកធ្វើបែបនេះខ្ញុំពិតជាមិនស្រួលក្នុងចិត្តនេះខ្ញុំនឹងមិននៅទីនេះទៀតទេបើសិនជាលោកគ្រូប៉ែនវាកាត់ផ្នែកខ្ញុំឲ្យទៅនេះត្រៀមខ្លួនហើយណានៅលងងហ្នឹងក៏ឈួតខ្លាំងម៉េចធ្វើអញ្ចឹងហ៎ហាក់ឯងក៏ធ្វើអញ្ចឹងអ
អីក៏ធ្វើអញ្ចឹងហេតុអីក៏ធ្វើអញ្ចឹងក៏ប្រតិខ្ញុំស្រឡាញ់ហីខ្ញុំមិនខ្លាចទេខ្ញុំពិតជាមិនខ្លាចនឹងមិត្តដូចជានេះទេពេតមិញពេតថាមានតែពេញចិត្តបោះចាក់ភ្លេចឲ្យហីពិតមែនណាថ្ងៃស្អែកហីឲ្យទៅបានហីហីឲ្យមកឃើញគ្រប់យ៉ាងវិញបានហីចូលផ្នែកស្អាតតែគៀបស្អាតមែនម៉េ
ែនេះស្អាតទាំងពីរហ្នឹងប៉ណ្ណឹងឯងសក់ឡើងចូលផ្នែកណាតោះដល់មកចូលរៀនហើយតោះត្រៀមហើយចាប់បាក់ភ្នែកឡើងយ៉ាងម៉េចអីអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសឹងទៅចាំណាបើមានបងនៅក្បែរមកឃើញអីខ្លះនៅអត់ឃើញអីទេចឹងគឺឃើញតែយើងនៅចំពោះមុខគេតែម្នាក់គាត់
ហេតុអីក៏យំនេះជាផ្នែករបស់បងណាយំធ្វើមើលផ្នែករបស់ខ្លួនឯងចឹងពីផងទៅផ្ទៃកុំយំពីផ្ទៃបងមើលឃើញវិញកុំយំកុំយំសាក់មកចុះខ្លួនណាបងមើលឃើញវិញប៉ុន្តែបងចង់តែអរគុណដល់ក្រុមគ្រួសារសាច់ញាតិដែលបានបោះចាក់នៃរបស់បងដល់ជាមួយនឹងបងទៀតចាតើបានហើយជួយខ្ញុំក៏ខ្លាយបែបហ្នឹងពូចាចំពោះយ៉ាងម៉េចនឹងចាញាប់ឡើងកាញាប់ចាពូអាយដល់រត់អត់តោះចាប្រាប់ថាទៅនៅអាមេរិកហេតុអីពេលនេះធ្លាក់ក្នុងសភាពបែបនេះលំបាកចៅចៃចម្ពូនាងមានសាច់ដុំដុះនៅក្នុងខួរក្បាលនេះជាដំណាក់កាលចុងក្រោយហើយដែលជាក្តីបងតណ្ហារបស់ចៅភូអំបានចាស់ម្នាក់នេះបានតែត្រឹមអង្គុយសម្រក់ទឹកភ្នែកសម្លឹងមើលចៅដែលកំពុងតែជឿចាប់ស្ទើរតែខ្ទេចខ្ទីក្នុងបេះដូងនាងទៅហើយក្តីបំណងបងប្រាថ្នារបស់ចៅភូនាងកំពុងតែគិតថាមានកែវភ្នែកពីរគូទៀតដែលកំពុងតែសម្លឹងមកនាងពេលនេះបើចៃចម្ពូស្លាប់ទៅនាងប្រកាសជាបាត់ភ្នែកចិត្តហើយដែលនាងគិតថានៅមានកែវភ្នែកពីរនាក់ទៀត
ដែលនៅឈរក្បែររូបរបស់នាងណានវ៉ាយើងកុំបបាក់ចិត្តអីណាគេមិនចូលចិត្តពេលដែលឃើញមុខយើងសពូនគ្រាមខ្លាំងអញ្ចឹងទេយើងគួរតែសប្បាយចិត្តព្រោះគេនឹងនៅក្បែរយើងរហូតយើងជួយថែរក្សាកាផ្នែកមកគូនេះផងណាណាទៅយូរយ៉ាងនេះហើយគួរណាស់តែព្យាបាលជាហើយខ្ញុំមិនដឹងទេបាត់ជាល្អខ្លាំងណាបានមិត្តភក្តិមកមើលថែសិតសក់ឲ្យគេបាត់ជាមានក្តីសុខខ្លាំងណាបែសក់គេប្រហែលជាស្ដាងហើយមែនទេអត់ទេសក់ផូនៅតែក្រាស់ស្អាតដូចមុនដដែលតាកាលពីនៅក្មេងឯងក៏និយាយអញ្ចឹងដែរអឺ
សុំតោសុំតោណាពូតាមពិតទៅពូគួរទៅនៅមានក្តីសុខជាងនឹងអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសិនទៅចាំណាបើមានបងនៅក្បែរអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសិនទៅចាំណាបើមានបងនៅក្បែរពេលនេះណាគេមានដីសុខខ្លាំងបំផុតទេឯងធ្វើអីហ្នឹងអគេចង់ចេញទៅខាងក្រៅស្រូបខ្យល់អាកាសខ្លះបែអាចកំដរគ្នាបានអត់ប្រកបជាបានហើយមកគ្នានាំពូទៅក្រៅណាមកចាប់ចង នៅទីនេះមានដើមឈើទូចធំមានសត្វចាបហោះហើរចុះឡើងចុះឡើងរួចហើយក៏មកទុំលើដើមឈើវិញហើយនៅទីនេះក៏មានស្រះទឹកដែរហើយមកស្រះទឹកមានដើមផ្កាជុំវិញហើយមានមេអំបៅទុំលើដើមផ្ការួចហើយក៏ហោះតែសភាពស្អាតខ្លាំងណាស់ពូចូលចិត្តទេចូលចិត្តតែសភាពបែបនេះវាពិតជាស្អាតខ្លាំងណាស់បាគេមានរបស់មួយចង់ឲ្យបាបងនេះហេងបានឲ្យគេតាំងតែពីគេមិនដល់ទៅអាមេរិកមែនគេបានរក្សាវាជាប់រហូតមក
ប៉ុន្តែវាជារបស់ពូហាត់អីក៏ពូយកមកឲ្យខ្ញុំធ្វើអីវាពាក់ស្អាតណាស់របស់នេះវានៅជាមួយនឹងវាល្អជាងពូចាំតទៅវិញនៅនៅតែក្នុងបន្ទប់វាគួរឲ្យធុញណាស់បើអញ្ចឹងចាំគេជាអ្នកកំដរពូនំពូដល់លំហែកំសាន្តបែបនេះរាល់ថ្ងៃរាល់ខែរាល់ឆ្នាំពូគិតមិនដែរល្អឯងពូអត់កម្លាំងឯងខ្ញុំជូនពូទៅសម្រាកវិញណាអូខេតានេះយកហើយគឺយកអាចអីក៏ចម្លែកមែននេះខ្ញុំអត់មានមួយគេស្បីតែបន្តិចក៏ចិត្តស្នេហ៍មិនប្រែម្ដងឡើយនិងយើងចង់នៅកំដរខ្ញុំបែបនេះមែនទេចាំថែពេលអូនបិទភ្នែកគេនឹងនៅទីនេះអូនហត់ហើយអូនគេនឹងនៅក្បែរខ្លួនដកខ្លួនថយរងចាំភូមិបើភ្នែកត្រឡប់មកវិញណាបើមានបងនៅក្បែរហូបទៅទៅគូហត់ហើយភ្ញាក់ឡើងចាំយើងទៅដល់លេងជាមួយនឹងគ្នាទៀតល្អទេល្អទេនេះយើងនឹងចាំបတ်ភ្លេងរបស់យើងទាំងពីរនេះអត់ចាំគឺចាំច្បាស់ណាស់
សន្យាមិនទេអារម្មណ៍គេបានប្រាប់ថាទឹកសមុទ្រវាកំពុងតែបក់បោកហើយផ្ទៃមេឃវាក៏ស្រឡាំងហើយនៅលើដើមឈើមានសត្វស្លាបជាច្រើនវាហោះទៅហោះមកជាមួយនឹងគ្រួសាររបស់វាមើលទៅវាបច្ចុប្បន្នក្តីសុខណាស់មែនណាទីនេះគឺមានតែយើងបីនាក់ទេមែនទេសួស្តីរីករាយណាស់ដែលបានធ្វើការជាមួយគ្នាបាទសួស្តីសូមជួយណែនាំមកសូមចេញគួរចុះហើយមិញត្រូវទៅឆាប់ជាព្រោះថាមិញត្រូវទៅបរិញ្ញកូនសិស្សទៀតមិញមិននឹកកូនសិស្សរបស់មិញទេនឹងហើយមិញនឹងឆាប់ជា